ួស្តីបាទសូមស្វាគមន៍មកកានកម្មវិធី Movie Time ដែលមានដៃគូសហការបឋមពីរោងភាពយន្ត5 Cineplex ដែលជារោងភាពយន្តស្ដង់ដារលំដាប់ថ្នាក់ប្រទេសកូរ៉េដំបូងបង្អស់នៅក្នុងប្រទេសកម្ពុជាផងដែរបាទគឺថាទស្សនិកជនបានដឹងហើយបាទរៀងរាល់សប្តាហ៍កម្មវិធីរបស់យើងបាទតែងតែនាំអារម្មណ៍ទស្សនិកជនអស់គ្នាបាទទស្សនានៅវីដេអូ Clip Play ខ្លីបាទដែលតាក់ទងជាមួយនឹងខ្សែភាពយន្តបាទដែលកំពុងចាក់បញ្ចាំងនៅតាមរោងបណ្ដាភាពយន្តនានាបាទហើយនៅក្នុងសប្តាហ៍នេះគឺថាយើងនាំអារម្មណ៍ទស្សនិកជនអស់គ្នាបាទទស្សនារឿងខ្មែរមួយទៀតហើយបាទគឺជាលក្ខណៈរឿងខ្មោចបាទរន្ធត់បាទព្រឺព្រួយតែម្ដងគឺថាជារឿងរបស់ផលិតកម្មអាចភ្នំបាទជាស្នាដៃនិពន្ធរបស់អ្នកស្រីម៉ៅសំណាងគឺរឿងកូនអើយម្ដាយខ្មោចបាទតែរឿងនេះគឺថាបាទនេះនៅខាងក្រៅខ្ញុំបាទនេះគឺបាទ background ខ្ញុំបាទនេះគឺ trailer កូនអើយម្ដាយខ្មោចតែម្ដងគឺថាមើលហើយគឺថាភ័យរន្ធត់មែនតើណាគឺថាខ្សែភាពយន្តហ្នឹងនិយាយទៅវាអត់ចេញហ្មងណាគឺថាដឹងតែខ្លាចហើយមួយទៀតវាមានឈុតឆាកបញ្ជត់គ្នាបាទកំ plai លីឡំគ្នានៅក្នុងហ្នឹងប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺចង់និយាយអំពីតួអង្គម្ដាយហ្នឹងដែលគាត់បានស្លាប់ទៅហ្នឹងគឺថាគាត់នៅសំណោះសំណោយកូនអញ្ចឹងគាត់អត់ដាច់ចិត្តអញ្ចឹងទៅគាត់នៅវល់វល់គុំគួនគ្នាអញ្ចឹងទៅគឺថាមានគំនុំសងសឹកបាទនៅអ្នកដែលបានសម្លាប់គាត់ហ្នឹងគឺថាសាហាវមែនទែនបាទចេញមកម្ដងម្ដងគឺភ្ញាក់តែម្ដងបាទអញ្ចឹងចង់ដឹងថាតាមមិត្តយុវវ័យផ្សេងទៀតតែគាត់មកទស្សនារឿងនេះហើយតែចំណាប់អារម្មណ៍របស់គាត់បាទមានកម្រិតបែបណាហើយក៏បន្ទុកតើពួកគាត់ឲ្យបែបណានោះយើងទៅទស្សនាជាមួយនឹងជាមួយទាំងអស់គ្នាដូចតទៅសួស្ដីអូនបាទអូនតាមចិញ្ចឹមមើលរឿងគេដែរអូនបាទខ្ញុំតាមចិញ្ចឹមពីមើលរឿងកូនអើយម្ដាយខ្មោចបាទជម្រាបសួរខ្ញុំបាទឈ្មោះលីប្រមអ៊ូជីតែអាក្រៃខ្លៃហៅអ៊ូជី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 ណាអូខេហ្នឹងហើយបន្ទាប់ពីអូនមើលរឿងហ្នឹងហើយតើអូនមានអារម្មណ៍បែបណាដែរសម្រាប់រឿងហ្នឹងបាទចំពោះរឿងហ្នឹងផ្ទាល់ខ្ញុំមើលទៅវាមានអារម្មណ៍ថារំរំធត់ក្រពដួហើយមានអារម្មណ៍ថាវាចង់ចូលនឹងសាច់រឿងចង់សំស្បតាមគេបាទខ្ញុំម៉ាត់ឈ្មោះ Sugar Sugar បាទអញ្ចឹងបន្ទាប់ពីអូនមើលរឿងហ្នឹងហើយតើអូនមានចំណាប់អារម្មណ៍បែបណាដែរចំពោះរឿងហ្នឹងអូសម្រាប់រឿងមួយនេះសម្រាប់ខ្ញុំគឺល្អព្រោះនិយាយទៅរឿងនេះវាមានឈុតឆាកលក្ខណៈថាកាត់គ្នាអញ្ចឹងណាហើយឲ្យឈុតឆាកផងវាភ័យខ្លាចឈុតបើសារថារឿងហ្នឹងជាលក្ខណៈជំនុំសងសឹកអញ្ចឹងណាបងបាទសម្រាប់ខ្ញុំពេលដែលបានទស្សនារឿងហ្នឹងហើយគឺមានអារម្មណ៍ថារឿងហ្នឹងជារឿងខ្មែរមែនប៉ុន្តែមានអារម្មណ៍ថាវាល្អបាទទាំងប្លង់ថតទាំងសកម្មភាពនៅក្នុងរឿងហ្នឹងគឺគេថាល្អអញ្ចឹងបាទគឺសម្រាប់អូនវិញសម្រាប់ខ្ញុំខ្ញុំស្គាល់គិតថារឿងហ្នឹងវាល្អមើលទោះបីរឿងខ្មែរហើយមានឈុតឆាកមានទស្សនវិជ្ជាគួរល្អមើលហើយគួរខ្លាំងហើយជាពិសេសធ្វើឲ្យខ្ញុំដកដល់ម៉ាក់ខ្ញុំពេលមើលហើយអញ្ចឹងសម្រាប់អូនវិញសម្រាប់រឿងហ្នឹងវាទាំងកំ plain ទាំងកំសត់ទាំងរន្ធត់ហើយញ៉ៃរួមទៅ effect ថតរឿងហ្នឹងក៏វាចង់យកថ្មីវា HD ហ្មងទៅមើលទៅល្អមើលហ្មងចុចជប៉ុនវិញដូចគ្នាមួយមកភ័ក្រខ្ញុំអញ្ចឹងវាជារឿងខ្មែរហើយវាល្អវាមានទាំងឈុតឆាកកំ plain ហើយចេញឡងអីសាហាវសាហាវអញ្ចឹងចឹងអត់ទេអូនមានអាចលើកយកឈុតណាខ្លះត្រួសត្រាសហីយើទៅឈុតដែរណាចាំថាអូចេញមកកំ plain ពេលខ្លះចេញមកគួរឲ្យរន្ធត់អីណាមានចាំឈុតឈុតណាខ្លះហែពងឲ្យឈរនៅមុខផ្ទះហើយគេពងដាវនិយាយគ្នាឲ្យឃើញខ្មោចហត់ពេញអារម្មណ៍ពេលហ្នឹងបើសិនទីឧទាហរណ៍តាមតួអង្គហ្នឹងជាណៃមានណៃធ្វើមិនខ្មោចរត់ហត់បាក់ជើងអត់អត់មានមិនសួរសុខសប្បាយអត់ទេបាននិយាយលេងហ៎មួយទៀតតាអូនមានអីចង់ផ្ដាំផ្ញើទៅមិត្តភក្តិណែឬក៏មិត្តផ្សេងទៀតឯងគាត់តាមមើលរឿងហ្នឹងអូន
សម្រាប់ខ្ញុំចង់ប្រាប់ថាសម្រាប់រឿងនេះគឺល្អចឹងខ្ញុំចង់ឲ្យយុវវ័យឬក៏អ្នកដែលចូលចិត្តមើលរឿងហ្នឹងងាកមកមើលរឿងកូនអើយម្ដាយខ្មោចនេះគឺជារឿងខ្មែរមែនប៉ុន្តែគេថាល្អអាច tag friend បានបាទ call name បានសម្រាប់ខ្ញុំក៏ដូចគាត់ដែរហើយថាសូមឲ្យមកថាជួយមកគាំទ្រសាស្ត្រដៃរបស់ខ្មែរយើងហើយវាមានគ្រប់រសជាតិទាំងកំសត់ទាំងល្អស្អាតហើយមានការអប់រំច្រើនទៀតបាទក្តីស្រឡាញ់សម្រាប់ខ្ញុំសូមឲ្យមិត្តភក្តិដែលអត់ទាន់បានមើលរឿងហ្នឹងគាត់មកជួយគាំទ្រវិស័យភាពយន្តរបស់ខ្មែរហើយរឿងហ្នឹងតែនិយាយថាមើលទៅអត់ខកចិត្តទេសម្រាប់ខ្ញុំវិញចំពោះមិត្តភក្តិដែលអត់ទាន់បានមកសូមឲ្យគាត់មកមើលទាំងអស់គ្នាហើយជួយគាំទ្រឆានែលខ្មែរព្រោះអីរឿងហ្នឹងល្អដូចសក់គេអូខេឥឡូវនេះសំណួរចុងក្រោយគឺតកតងមួយបន្ទុកវិញយើងយកធំ10តើអូនឲ្យប្រហែលទៅ10ដែរបើសិនសម្រាប់អូនណាបាទនេះរៀងខ្លួនណាបាទសម្រាប់ខ្ញុំ8លើ10 8លើ10ឯងខ្ញុំ7 7លើ10អូនវិញ7លើ10 7លើ10អូឈប់ឆាដែលខ្ញុំពេញចិត្តជាងគេគឺកន្លែងដែលឪពុកហ៊ានលះបង់ជីវិតដើម្បីការពារភូមិឋានហើយដូចជាការពារប្អូនកូនអញ្ចឹងខ្ញុំចូលចិត្តត្រង់ហ្នឹងដែលថាគាត់ហ៊ានតស៊ូលះបង់ជីវិតដើម្បីកូនហើយស្ដាយមែនតើមកគឺចូលព្រះទេបាទជាចុងក្រោយគឺខ្ញុំចង់ត្រាំផ្ញើដល់ទស្សនិកជនក៏មិត្តយុវវ័យទាំងអស់បាទសូមអញ្ជើញមកមើលខ្សែភាពយន្តខ្មែរទាំងអស់គ្នាបាទគឺវាពិតជាល្អមើលសប្បាយមែនតើបាទបើសិនជាបន្ទុកយកត្រឹម10ខ្ញុំបាទសូមឲ្យត្រឹម9លើ10អបើសម្រាប់ខ្ញុំពេញចិត្តត្រង់ចំណុចឲ្យកន្លែងណែចិត្តចង់បញ្ចប់រឿងត្រង់លក្ខណៈថាម្ដាយដែលមានទឹកចិត្តស្រឡាញ់កូនមិនចង់ឃ្លាតពីកូនហើយគិតចង់នៅបន្តថ្នាក់ស្នំថែកូនអញ្ចឹងហ្នឹងហើយហើយនិយាយទៅហើយនឹងជត់ឆាដែលតាមសងសឹកកន្លែងហ្នឹងគឺមិនធន់មែនតែនសម្រាប់ខ្ញុំខ្វាយខ្លាចដែរបងហើយពេលហ្នឹងអូនមានអារម្មណ៍បែបណាដែរពេលឃើញសាច់រឿងហ្នឹងហើយមានអារម្មណ៍ថាពេលដែលមើលកន្លែងឈុតម្ដាយស្នោសណោជាមួយកូនហើយមានអារម្មណ៍មិនដែរសម្រាប់អូននេះអូសម្រាប់ខ្ញុំក្នុងរឿងហ្នឹងខ្ញុំសង្កេតថាស្រកទុកភ្នែកសម្រាប់ខ្ញុំចង់ផ្ដាំផ្ញើទៅមិត្តភក្តិទាំងអស់គ្នាថារឿងហ្នឹងគឺល្អមើលហើយខ្ញុំចង់ឲ្យមិត្តភក្តិខ្ញុំហើយនិងអ្នកដែលបានទស្សនាវីដេអូឃ្លីបនេះគឺមកតាមដានរឿងហ្នឹងមកព្រោះរឿងល្អមើលសម្រាប់ខ្ញុំបើគាត់ខ្ញុំឲ្យបន្ទុកគឺ8ដល់10បាទអរគុណច្រើនអញ្ចឹងអរគុណច្រើនអូនសម្រាប់ការចំណាយពេលវេលាបាទអូខេបន្ទាប់ពីយើងបានសាកសួរពីចំណាប់អារម្មណ៍របស់មិត្តយុវវ័យផ្សេងទៀតដែលគាត់បានមកទស្សនារឿងនេះហើយឃើញថាចំណាប់អារម្មណ៍របស់គាត់ក៏ដូចជាបន្ទុកគឺថាប្រហាក់ប្រហែលគ្នាដែលពួកគាត់ឲ្យបាទហើយឈុតឆាកផ្សេងៗទៀតហ្នឹងគឺថាពួកគាត់ចាប់អារម្មណ៍ផ្សេងគ្នាបាទខ្ញុំក៏ចឹងដែរនិយាយទៅខ្ញុំក៏មានឈុតឆាកផ្សេងៗទៀតដែលពេញចិត្តថានិយាយទៅរឿងហ្នឹងគឺថាសឹងតែអត់មានចំណុចខ្វះខាតបាទសម្រាប់ខ្ញុំវិញបន្ទុកបាទអានេះសម្រាប់ខ្ញុំគឺខ្ញុំឲ្យ8កន្លះលើ10បាទជាងរបស់ខ្ញុំផ្ទាល់អញ្ចឹងមកយុវវ័យផ្សេងទៀតដែលគាត់បានមកទស្សនាគឺថាចាំឲ្យបន្ទុកខ្លួនឯងទៅថារឿងហ្នឹងបាទជារឿងខ្មែរប៉ុន្តែគឺថាក្រៅនិយាយទៅតិចខាងការថតបាទ background ពលឹងភ្លឺនិយាយទៅរៀលហ្មងបាទមិនមែនយើងមើលទៅដូចមិនមែនជាការសម្ដែងគឺថាជាការពិតបាទអញ្ចឹងមកមើលយុវវ័យទាំងអស់គ្នាណាបាទកុំភ្លេចមកទស្សនារឿងនេះទាំងអស់គ្នាបាទហើយមួយទៀតគឺថាខ្ញុំមានតំណែងមួយប្រាប់មកមើលយុវវ័យទាំងអស់គ្នាគឺថា
រោងភាពយន្ត Prime គឺមានភេសជ្ជៈថ្មីបាទចំនួន2មុខណាបាទគឺសម្រាប់មិនបុត្រយុវវ័យដែរបងប្អូនគេគាត់ចូលចិត្តញ៉ាំភេសជ្ជៈផ្សេងៗហ្នឹងគឺថា Prime មាន2គឺ Prime Passion ជាមួយនឹង Prime Strawberry គឺថាជាភេសជ្ជៈដែលនឹងចេញមុនថ្ងៃ Halloween មួយថ្ងៃគឺថ្ងៃទី26អញ្ចឹងមកមើលយុវវ័យដែលគាត់បានមកទស្សនាបាននៅ Prime Sneak Play Complex ធ្វើការភ្លក់រសជាតិថ្មីរបស់ Prime ផងដែរគឺ Prime Fashion និង Prime Strawberry គេថាឈ្ងុយឆ្ងាញ់មែនតើបាទខ្ញុំបានភ្លក់ហើយហើយនិយាយទៅមិនថាដល់ថ្ងៃទី26អត់មានលក់ទេឥឡូវចាប់ដើមមានលក់ដែរប៉ុន្តែគាត់ថាអត់ទាន់ដល់ថ្ងៃគេថាដែល Prime ចេញផលិតផលជាភេសជ្ជៈជាផ្លូវការហ្មងថ្ងៃទី26មុនថ្ងៃ Halloween មួយថ្ងៃបាទពិសេសមែនតើបាទអរគុណច្រើនបាទពីកម្មវិធីក៏បានដល់ទីបញ្ចប់ផងដែរបាទអរគុណដល់មិត្តយុវវ័យទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចបាទមកទស្សនាមកជួយគាំទ្រនឹងខ្សែភាពយន្តខ្មែរទាំងអស់គ្នាបាទអរគុណដល់ពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាណាបាយបាយ